បាទនេះជាទិដ្ឋភាពជីកបន្លាយព្រំឧសៀនបាទមកដល់ថ្ងៃនេះយើងជីកបាន29ថ្ងៃហើយបាទនេះជាអេសកាទី3បាទខ្ញុំបងលេខ3សម្គាល់អេសកាទី3ដែលគាត់ចាប់ផ្ដើមជីកតាំងពីព្រឹកត្រង់ចំណុចនេះហើយគាត់នឹងបញ្ចប់នៅចំណុចខាងមុខនោះបាទឥឡូវគាត់អត់ទាន់បញ្ចប់ទេមកដល់ម៉ោង5ជាងហើយបាទខ្ញុំមើលតិចទៀតខ្ញុំនឹងវោហមើលបាទអញ្ចឹងសរុបអេសកាទាំង3ថ្ងៃនេះមកដល់ថ្ងៃនេះប្រហែលជាបានជិត4គីឡូហើយបាទអញ្ចឹងមកសរុប29ថ្ងៃនៃការជីកបន្លាយព្រំឧសៀននេះបាទអញ្ចឹងនេះជាទិដ្ឋភាពព្រៃឈើនៅខាងស្ដាំដៃបាទចំណុចនេះមានព្រៃច្រើនបាទជាតំបន់ព្រៃស្ដើងយើងមានដើមខ្ជែងដើមផ្ចឹកត្រាចបាទពពូល5តម្លឹងវិស័យព្រិចនៅស្មៅជើងក្រោមបាទពពែពពូលនេះបាទអញ្ចឹងមានព្រៃច្រើនបាទនេះជាខ្នងទំនប់បន្លាយហើយឯកណោះគឺជាដីវាលដែលនៅក្រៅព្រំឧសៀនបាទអញ្ចឹងទិដ្ឋភាពព្រៃឈើបាទក្នុងដែនដីឧសៀនបាទសូមអរគុណច្រើនអរលោកលោកស្រីដែលបានរួមចំណែកឧបត្ថម្ភនៅក្នុងការជីកបន្លាយព្រំឧសៀននេះបាទសូមអរគុណ